ថ្ងៃនេះខ្ញុំព្រះករុណាអាត្មាភាពនឹងលើកយកប្រធានបទមួយតកតងទៅនឹងមគ្គនោះហើយនឹងមនុស្សដែលសប្តាហ៍ថ្ងៃយើងនិយមហៅគ្នានឹងមិនសូវជាចំអក្ខរៈប្រមាណទេយើងហៅពាក្យថាមនុស្សនឹងយើងហៅមិនចំអសយើងច្រើនតែហៅថាមនុស្សបានជាយើងហៅមនុស្សដោយសារតែការប្រព្រឹត្តរបស់មនុស្សសប្តាហ៍ថ្ងៃចូលចិត្តធ្វើរឿងរបស់មនុស្សអញ្ចឹងអាត្មាភាពបិទវងខ្យោបប៉ុណ្ណឹងសូមទៅបើកវងខ្យោបបញ្យល់អត្តន័យនៃពាក្យថាមនុស្សសិនហើយអាត្មាភាពនឹងបញ្ជាក់អំពីពាក្យថាមនុស្សញាតិញោមនឹងយល់ឯងពាក្យថាមនុស្សគឺមកអំពីម្នាក់ធាតបូកនឹងអិសបច្ច័យប្រែថាខ្ពង់ខ្ពស់ប្រែថាអ្នកមានគំនិតល្អប្រសើរអ្នកដែលមានគំនិតណាខ្ពស់ខុសអំពីសត្វធម្មតាខុសអំពីសត្វដេរឆានមានបទវកហៈថាមនុស្សឧសោឧសណ្ណោអសតិជាមនុស្សសោតែហៅថាមនុស្សបានមានន័យថាជាអ្នកស្គាល់ហេតុគួរធ្វើនិងហេតុដែលមិនគួរធ្វើឲ្យឈ្មោះថាអ្នកនោះហើយមនុស្សនោះទៀតសោតគឺមានធម្មសញ្ញាធម្មសញ្ញានៅក្នុងទីនេះមានន័យថាស្គាល់គុណទោសស្គាល់ឪពុកម្ដាយស្គាល់បាបស្គាល់បុណ្យស្គាល់សស្គាល់ខ្មៅស្គាល់ល្អស្គាល់អាក្រក់ស្គាល់គុណគ្រូស្គាល់គុណម្ដាយឪពុកស្គាល់គុណព្រះសង្ឃមានន័យថាយើងចេះគោរពថ្វាយបង្គំមាតាបិតាគោរពដល់គ្រូឧបជាយាចារ្យត្រកូលរៀមច្បងគោរពចាស់ព្រឹទ្ធាចារ្យគោរពព្រះសង្ឃដឹងគុណជាតិដឹងគុណសាសនាដឹងគុណព្រះមហាក្សត្រដឹងគុណមាតាបិតាដឹងគុណយាយតាដឹងគុណពូមីងដឹងគុណបងប្អូនដឹងគុណញាតិមិត្តអ្នកណាមួយដែលបានប្រាប់ផ្លូវត្រូវទប់ស្កាត់ផ្លូវមាសដល់យើងនឹងតកតងទៅនឹងមនុស្សដែលមានធម្មសញ្ញានិយាយដោយខ្លីធម្មសញ្ញាមានន័យថាស្គាល់ល្អស្គាល់អាក្រក់ជាមនុស្សល្អជាមនុស្សមានធម៌ល្អអាហ្នឹងគឺធម្មសញ្ញាហើយជាមនុស្សសមាទិដ្ឋិយល់ត្រូវយល់ថាធ្វើបុណ្យបានបុណ្យធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់នឹងនិយមន័យរបស់មនុស្សដែលមានន័យថាអ្នកមានគំនិតល្អប្រសើរអ្នកមានគំនិតខ្ពង់ខ្ពស់ចំណែកឯមនុស្សមកអំពីម្នាក់បូកនឹងអិសបច្ច័យម្នាក់ធៀតបូកនឹងអិសបច្ច័យប្រែថាអ្នកចណែននិន្ទាឈ្នានេះអ្នកដតីនឹងហើយឃើញគេល្អជាងចណែនឃើញគេលយជាងចណែនមានជាងចណែនលើសជាងខ្លួនមិនបានអញ្ចឹងបានជាមនុស្សនឹងយើងទៅសេមើចំណោដាក់ស្អីមើចំណោដាក់ស្រាអេហ្នឹងអន្សោយើងអានថាមនុស្សនឹងវាចូលចិត្តធ្វើរឿងអាក្រក់គ្រប់បែបយ៉ាងមិនស្គាល់បុណ្យបាបមិនស្គាល់គុណទោសមិនស្គាល់ល្អអាក្រក់សខ្មៅមិនគោរពម្ដាយឪពុកមិនគោរពចាស់ពិតធិចាមានសេចក្តីប្រមាថប្រហើនមិនមានអបច្ចាយណៈគោរពច្បាប់គោរពអ្នកមានគុណគោរពចាស់ពិតធិចាណាមួយទេនឹងមនុស្សនឹងវាមិនដឹងខុសមិនដឹងត្រូវអញ្ចឹងណាជេរប្រមាថការទៀនដល់ប្រសង់ជេរប្រមាថការទៀនដល់ម្ដាយឪពុកជេរប្រមាថការទៀនដល់ចាស់ព្រឹទ្ធាចារ្យប្រើពាក្យសម្ដីច្រឡឹះបើសដូចជាអ្នកដូចជាកូនគ្មានពូជគ្មានអម្បូរអញ្ចឹងខ្មែរយើងថាអញ្ចឹងអញ្ចឹងមនុស្សហ្នឹងនិងមនុស្សហ្នឹងវាខុសគ្នាមនុស្សគឺសំដៅដល់មនុស្សមានធម្មសញ្ញាស្គាល់ល្អស្គាល់អាក្រក់មានសុទិដ្ឋិនិយមមនុស្សគឺសំដៅដល់អ្នកណាមួយដែលមានចិត្តអាក្រក់ជាមនុស្សដែលមានមិច្ឆាទិដ្ឋិមិនជឿបុណ្យមិនជឿបាបច្រណែននិន្ទាឈ្នានីសអ្នកដតីមែនតើទៅសំបីតែបងប្អូនឯងក៏ច្រណែនដែរនឹងអាត្មាភាពលើកយកត្រឹមអត្តន័យនេះឯងដោយសពថ្ងៃមនុស្សមានសេចក្តីប្រមាទច្រើនមិនសូវជឿបុណ្យបាបមិនសូវចេះគោរពម្ដាយឪពុកមិនគោរពដឹងគុណត្រកូលរៀមច្បងមិនគោរពគ្រូឧបជាយាចារ្យអញ្ចឹងបានជាយើងនិយមហៅថាមនុស្សដោយសារមនុស្សសពថ្ងៃចូលចិត្តធ្វើចូលចិត្តប្រព្រឹត្តនៅធម៌របស់មនុស្សធម៌របស់មនុស្សគឺមិនស្គាល់បុណ្យមិនស្គាល់បាបមិនស្គាល់ប្រសង់មិនមានអបច្ចាយណៈគោរពដឹងគុណមាតាបិតាគុណគ្រូឧបជាយាចារ្យតកូលរៀមច្បងទេប្រមាថការទៀនមានសេចក្តីប្រមាថក្នុងខ្លួនច្រើនណាស់មនុស្សសពថ្ងៃដែលអញ្ចឹងឯងហើយបានជាមនុស្សមានអាយុខ្លីប៉ុណ្ណឹងទៅចោះតកតងទៅនឹងអត្តន័យក៏ដូចជាការបញ្យួរនិយមន័យការឲ្យនិយមន័យតកតងទៅនឹងមគ្គនោះហើយនឹងមនុស្សសូមអរព្រគុណនិងសូមអរគុណ